លោកនាងជាទីមេត្រីថ្ងៃនេះ SBM News សូមលើកយកជោគជ័យរីស័យសម្រាប់ថ្ងៃសៅរ៍ 200 ខែផលគុណឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ 2565 ត្រូវនឹងថ្ងៃទី 19 ខែមីនាឆ្នាំ 2022 ដែលមានដូចតទៅឆ្នាំជូនធាតុទឹកពងទេវតាប្រុសរីស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជូនថ្ងៃនេះមិត្តជុំ រាល់កិច្ចការងារទាំងឡាយដែលលោកអ្នកធ្វើនៅថ្ងៃនេះនឹងសម្រេចបានអាស្រ័យលើការប្រឹក្សាយោបល់ពីមនុស្សល្អៗហាមដើរលេងផឹកស៊ីគួរចំណាយពេលនៅផ្ទះជាមួយមនុស្សជាទីស្រឡាញ់ទើបជាការប្រសើរឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរីស័យរបស់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះឡើងខ្ពស់ត្រដែនបញ្ហាដែលចាក់ស្រេះនៅក្នុងចិត្តរយៈពេលជាច្រើនខែមកនេះនៅថ្ងៃនេះនឹងដោះស្រាយបានយ៉ាងល្អ ស្នេហាដែលមិនសូវចុះសម្រុងក៏ចាប់ផ្ដើមយល់ចិត្តគ្នាបន្តិចម្ដងៗនិងមានភាពស្និទ្ធស្នាលដោយស្រមោចនឹងស្គាល់ឆ្នាំខាលធាតុឈើពងយក្សស្រីលោកអ្នកដែលកើតឆ្នាំខាលថ្ងៃនេះរីស័យមជ្ឈុំមុននឹងសម្រេចចិត្តធ្វើអ្វីមួយសូមគិតគូរឲ្យបានល្អិតល្អន់ព្រោះថាការសម្រេចចិត្តលឿនពេកអាចនាំរឿងសៅហ្មងចំពោះខ្លួនឯងនិងក្រុមគ្រួសារសម្រាប់រឿងស្នេហានិងគ្រួសារមានតែភាពផ្អែមល្ហែមជាមួយគ្នាដោយសពមួយដងឆ្ន
prong prayat ai ban khpu chia pi se roal piek pech nei yai te kan manuh chum veng khluon neu knong thngai ni neak ko mien panha chmuoy nang ku snai phong dae do che to mot to ko nang khni che dam chnam rong thiet mie pong tevada pro ri sai robos lok neak da kat chnam rong thngai ni mot chum ka nge da lok neak thveu trou tae khat khom prang praeng ba mon do chnoh te lok neak nang chuop phiep parajay ចំពោះរង្វង់គ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមគប្បីរក្សាពាក្យសច្ចៈនិងទំនុកចិត្តរវាងគ្នានិងគ្នាបើមិនដូច្នោះទេអាចនឹងមានរឿងសៅមងជាក់ជាមិនខានឆ្នាំម្សាញ់ធាតុភ្លើងពងមនុស្សប្រុសរីស័យរបស់លោកអ្នកដែលកើតឆ្នាំម្សាញ់ថ្ងៃនេះធ្លាក់ចុះខ្លាំងលោកអ្នកនឹងត្រូវបានមនុស្សជុំវិញខ្លួនមើលងាយបើទោះបីជាលោកអ្នកខិតខំយកចិត្តគេយ៉ាងណាក៏ដោយក៏មិនបានផលដែរលោកអ្នកត្រូវប្រឹងប្រយ័ត្នជានិច្
ដែលមានអាយុច្រើនខ្លះតែមិនអាចវិវត្តទៅជាធ្ងន់ធ្ងរឡើយឆ្នាំមុំនេះធាតផ្លើងពងទេវតាស្រីលោកអ្នកដែលកើតឆ្នាំមុំនេះថ្ងៃនេះរាសីធ្លាក់ចុះគួរកុំបង្ហាញភាពខ្សោយរបស់លោកអ្នកទៅកាន់អ្នកដទៃឲ្យបានដឹងហើយព្យាយាមបោះជំហានទៅមុខជានិច្ចមិនថាក្នុងការងារការសិក្សាឬក៏ការរកស៊ីព្រោះថាបើលោកអ្នកនៅស្ងៀមនោះអ្វីៗអាចនឹងកាន់តែមិនល្អ នៅក្នុងរង្វង់គ្រួសារនិងស្នេហាមានភាពមិនយល់ចិត្តគ្នាការអត់ធ្មត់និងធ្វើឲ្យអ្វីៗប្រសើរឡើងនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះឆ្នាំមុំនេះធាតមាសពងទេវតាស្រីលោកអ្នកដែលកើតឆ្នាំមុំថ្ងៃនេះរាសីឡើងខ្ពស់ត្រដែនថ្ងៃនេះជីវិតលោកអ្នកនឹងស្របបំប្រងរស់រវើងហើយអ្វីដែលលោកអ្នកពងប្រាថ្នានិងសម្រេចនៅក្នុងថ្ងៃនេះចំពោះរង្វង់គ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមនិងសប្បាយរីករាយណាស់ឆ្នាំវងធ
ាប់ផ្លូវចិនចំណែកឯមនុស្សជុំវិញខ្លួនក៏មិនសូវជាយល់ពីអ្នកឡើយលោកអ្នកក៏បីនិយាយវិបត្តិនៅក្នុងចិត្តរបស់អ្នកប្រាប់ដល់មនុស្សដែលអ្នកគិតថាអាចຕົកចិត្តបានចំពោះគ្រួសារនិងស្នេហាមិនសូវជាមានភាពផ្អែមល្ហែមប៉ុន្មាននោះទេលោកអ្នកក៏បីរក្សាចិត្តឲ្យស្ងប់ដោយរលឹកតែរឿងល្អល្អនោះអ្វីៗនឹងប្រសើរឡើងវិញឆ្នាំរកាធាតុដៃពងយៈប្រុសលោកអ្នកដែលកើតឆ្នាំរកាថ្ងៃនេះរាសីមធ្យមលោកអ្នកនឹងជួបនៅភាពរញ៉េរញ៉ៃមិនថាក្នុងការងារឬក៏គ្រួសារប៉ុន្តែមិនធ្ងន់ធ្ងរនោះឡើយគិតគូរសុខភាពខ្លួនឯងជាចម្បងដូចជាញ៉ាំអាហារឲ្យបានទៀងទាត់ពេលវេលានិងចំណាយពេលហាត់ប្រាណខ្លះឆ្នាំចោធាតុដីពងយៈស្រីលោកអ្នកដែលកើតឆ្នាំចោថ្ងៃនេះរាសីមធ្យមថ្ងៃនេះមុខរបររកស៊ីមិនសូវជាកាក់កបណាស់ណាទេប៉ុន្តែមិនមានការខាត់បងអ្វីនោះដែរនៅក្នុងថ្ងៃនេះលោកអ្នកក៏បីនិយាយពាក្យល្អល្អឲ្យបានច្រើនជៀសវាងនិយាយពាក្យមិនពិនចំពោះគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមជាធម្មតាឆ្នាំកុលធាតុទឹកពងមនុស្សស្រីលោកអ្នកដែលកើតឆ្នាំកុលថ្ងៃនេះរាសីល្អបង្គូលោកអ្នកអាចនឹងជួបបញ្ហាបន្តិចបន្តួចប៉ុន្តែអាចដោះស្រាយបានយ៉ាងរលូនមានមេត្តាករុណាកាន់តែច្រើនផលបុណ្យនឹងតបស្នងមកកាន់អ្នកវិញជាមិនខានចំពោះគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមក